ជំរាបសួរបាទពីនេះខ្ញុំបាទខេមកំពុងតស្ថិតនៅទីក្រុងពឺតរបស់ប្រទេសអូស្ត្រាលីខ្ញុំបាទពិតជាមានកិត្តិយសហើយខ្ញុំបាទពិតជាសប្បាយរីករាយណាស់ដែលបងប្អូនបានផ្ដល់ការគ្រប់គ្រងការគ្រប់គ្រងដល់ខ្ញុំបាទបើអត់មានពួកម៉ែបងប្អូននៅអូស្ត្រាលីនៅពឺតនេះគ្រប់គ្រងខ្ញុំបាទក៏មានវត្តមានខ្ញុំបាទនៅទីនេះដែរដូច្នេះអរគុណសម្រាប់ការគ្រប់គ្រងហើយពីនេះខ្ញុំនឹងមានបទជំនាញមួយបទដែលជាស្នាដៃនិពន្ធដោយបងប្រុសម្នាក់ដែលគាត់នៅទីក្រុងBrisbane គាត់ចង់សរសេរពីរឿងរ៉ាវជីវិតរបស់គាត់ដែលគាត់បានឃ្លាតចេញពីប្រពន្ធពីកូនបាទដោយសារជីវភាពដោយសារការងារហើយគាត់ក៏អត់ចង់ឃ្លាតឆ្ងាយពីប្រពន្ធកូនដែរប៉ុន្តែដោយសារជីវភាពការងារជំរុញឲ្យគាត់ឃ្លាតឆ្ងាយពីប្រពន្ធកូនបាទនេះមានចំណងជឿថាជីវិតកម្មករ insulation បាទសូមរីករាយសាទរជាមួយគ្នាទៅ
ំសត់